ញាបសួរមកពីអពូនរកនេះនេះខ្ញុំមានអារម្មណ៍សំណាក់រីរីណាតែខាង admin គេមានពិសេសមកដល់ខាងខ្ញុំបានធ្វើការចែករំលែកតទៅជាមួយនឹងបទពិសោធន៍នៃការអានសៀវភៅក៏ដូចជាអត្ថប្រយោជន៍នៃការអានសៀវភៅផងដែរតែពិតទៅខ្ញុំបានពីមុនមកគឺមិនមែនជាអ្នកចូលចិត្តអានសៀវភៅទេដោយសារតែមានចំណុច3គឺចំណុចទី1នោះគឺប្រហែលជាខ្ញុំមិនទាន់ស្គាល់ខ្លួនឯងច្បាស់ដែលយើងមិនបានដឹងថាខ្លួនឯងមានចំណុចខ្វះខាតឬក៏យើងមិនបានដឹងខ្ញុំមិនបានដឹងថាមនុស្សគ្រប់គ្នាគឺសុទ្ធតែមានចំណុចខ្វះខាតដែលត្រូវធ្វើការកែប្រែឬក៏បំពេញបន្ថែមហើយចំណុចឯចំណុចទី2នោះគឺខ្ញុំមិនបានដឹងថាសៀវភៅគឺវាមានភាពអស្ចារ្យមានលក្ខណៈពិសេសដែលវាមានដែលយើងអាចស្វែងរកបានពីសៀវភៅនឹងទាញជាប្រយោជន៍ប្រើប្រាស់សម្រាប់ជីវិតប្រចាំថ្ងៃហើយនឹងទី3គឺខ្ញុំមិនបានដឹងថាសៀវភៅគឺអាចមានឥទ្ធិពលក្នុងការកែប្រែនៅជីវិតរស់នៅរបស់យើងអាចឲ្យធ្វើឲ្យយើងទទួលបានជោគជ័យធ្វើឲ្យយើងរស់នៅដោយមានសុភមង្គលផងដែរប៉ុន្តែក្រោយមកនៅកាលពីឆ្នាំទី3គឺខ្ញុំមានមិត្តល្អម្នាក់ដែលគាត់បានចែករំលែកសៀវភៅមកបានដល់ខ្ញុំគឺមានចំណងជើងថា Don't eat marshmallow yet ពេលនោះហើយគឺគាត់បានសម្រាយពីសៀវភៅមកបាននោះតាមកាន់ខ្ញុំពេលខ្ញុំស្ដាប់ហើយខ្ញុំមានអារម្មណ៍ថាពិតជាមានអារម្មណ៍ថាប្លែកនិងអស្ចារ្យតែខ្ញុំមិនធ្លាប់បានដឹងពីមុនមកសោះពីព្រោះថាខ្ញុំរៀនពីវិទ្យាល័យមកគឺរៀនតែទិសដីលក្ខណៈដូចជាការកាណីអីផ្សេងផ្សេងដែលយើងរៀនពីសាលាមកប៉ុន្តែពីសៀវភៅផ្សេងនៅត្រង់នេះយើងមិនមែននិយាយពីសៀវភៅដែលយើងរៀនពីសាលាទេគឺយើងនិយាយពីសៀវភៅចាត់ទៅមួយការបណ្ដុះគំនិតសៀវភៅភាពជាអ្នកដឹកនាំសៀវភៅនៃការអប់រំចិត្តអីជាដើមអញ្ចឹងវាមានភាពខុសប្លែកគ្នាយ៉ាងខ្លាំងរវាងចំណេះដឹងដែលយើងទទួលបានពីសាលានិងចំណេះដឹងផ្លែកថ្មីមួយទៀតដែលយើងទទួលបានពីសៀវភៅផ្សេងៗដែលខុសប្លែកពីនៅសាលាដែលយើងរៀនហើយពេលដែលខ្ញុំបានស្ដាប់គាត់និយាយហើយខ្ញុំក៏បានខ្ចីសៀវភៅមកមកនោះយកមកអានតែសៀវភៅនោះទាក់ទងជាមួយនឹងដូចជាការអប់រំចិត្តទាក់ទងជាមួយនឹងការហាមឃាត់ចិត្តក៏ដូចជាការកំណត់គោលដៅជីវិតដើម្បីឲ្យមានសុភមង្គលក្រោយពីអានចប់សៀវភៅមួយក្បាលនោះហើយខ្ញុំមានអារម្មណ៍ថាសៀវភៅពិតជាមានភាពអស្ចារ្យនិងមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់ខ្ញុំបាទហើយខ្ញុំក៏រកឃើញថាខ្លួនឯងពិតជាមានចំណុចខ្វះខាតជាច្រើនដែលត្រូវធ្វើការកែប្រែកែលម្អនិងបំពេញបន្ថែមហើយខ្ញុំគិតថាមានតែសៀវភៅឬក៏មានតែចំណេះដឹងថ្មីថ្មីទេដែលអាចជំរុញឲ្យខ្ញុំឬក៏ជួយឲ្យខ្ញុំមានគំនិតថ្មីថ្មីក្នុងការកែប្រែខ្លួនឯងឬក៏ដើម្បីបំពេញចំណុចខ្វះខាតរបស់ខ្លួនឯងផងដែរហើយខ្ញុំសូមលើកឡើងពីអត្ថប្រយោជន៍ផ្សេងទៀតដែលទទួលបានពីសៀវភៅដែលមនុស្សគ្រប់គ្នាគឺយើងដឹងគ្រប់គ្នាថាសៀវភៅប្រហែលជាគេនិយាយថាអាចជួយយើងក្លាយជាមនុស្សជោគជ័យអាចក្លាយយើងក្លាយជាអ្នកមានឬក៏អាចធ្វើឲ្យយើងក្លាយជាមានភាពជាអ្នកដឹកនាំឲ្យជាដើមប៉ុន្តែតើពិតវានៅមានចំណុចពិសេសថែមពីលើនឹងមួយទៀតគឺសៀវភៅក៏អាចជួយឲ្យយើងរស់នៅប្រកបដោយសុភមង្គលមានសេចក្តីស្ងប់សុខសប្បាយចិត្តផងដែរព្រោះថាសៀវភៅគឺវាមានចំណុចពិសេសដែលជីវិតមនុស្សម្នាក់ៗត្រូវតែទទួលយកចំណេះដឹងបន្ថែមទៅបំពេញដើម្បីឲ្យធ្វើឲ្យយើងកាន់តែយល់ដឹងពីធម្មជាតិនៃជីវិតជាដើមគឺទោះដូចជាយើងឃើញថាមនុស្សម្នាក់ដែលគាត់មានតម្រូវការដែលហៅថា basic need ទាំង4នោះគឺគាត់មានគ្រប់គ្រាន់ហើយដូចជាថាមានអាហារហូបគ្រប់គ្រាន់មានសម្ភារៈបំពាក់សមរម្យមានផ្ទះកន្លែងស្នាក់នៅសមរម្យហើយនឹងមានឆ្នាំដង្កូវសម្រាប់ព្យាបាលជំងឺអីផ្សេងផ្សេងហើយប៉ុន្តែបើយើងគិតទៅមើលឃើញគាត់បែរជារស់នៅមិនមានសុភមង្គលឧទាហរណ៍ថាគាត់មានតអស់នឹងហើយគាត់ថានៅតែមិនមានសុភមង្គលរស់នៅតែមានសេចក្តីទុក្ខសោកទុក្ខលំបាកផ្សេងផ្សេងតែការមានឡើងចំពោះខ្លួនគាត់នោះឬក៏អ្នកខ្លះគាត់មានអាបួននឹងហើយឬក៏បុគ្គលជោគជ័យឬក៏បុគ្គលដែលមានបានជាដើមគាត់មានអាបួននឹងហើយប៉ុន្តែនៅតែរស់នៅមិនមានសុភមង្គលអញ្ចឹងបើយើងគិតមើលទៅមូលហេតុតែជាឫសគល់នៅចំណុចអស់នឹងគឺការចេញពីក្នុងខ្លួនយើងគឺមិនមែនបានពីរបស់ខាងក្រៅទាំងអស់នេះទេគឺចំណុចដែលទុកសោកនោះគឺការចេញពីគេហៅថាមោហៈឬក៏អវិជ្ជាដែលមានន័យថាយើងមិនទាន់មានចំណេះដឹងគ្រប់គ្រាន់ឬក៏មិនទាន់មាននៅចំណេះដឹងផ្សេងផ្សេងបន្ថែមដើម្បីធ្វើឲ្យយើងយល់ដឹងអំពីគេហៅថាធម្មជាតិនៃជីវិតឬក៏យល់ដឹងអំពីសច្ចធម៌ទុកនៃសច្ចឬក៏ឬគល់ផ្សេងផ្សេងតែនាំឲ្យយើងកើតទុកនោះអញ្ចឹងដើម្បីឲ្យយើងបើសិនជាយើងគិតដល់ការរស់នៅប្រកបដោយសុភមង្គលឬក៏សេចក្តីស្ងប់សុខសប្បាយស្ងប់កាយសប្បាយចិត្តនោះគឺយើងត្រូវតែគិតដល់ការអានសៀវភៅមានតែការអានសៀវភៅទេទើបអាចជួយឲ្យយើងស្វែងរកនៅផ្លូវឬក៏មាគ៌ាទៅកាន់សុភមង្គលបានឧទាហរណ៍ដូចជាអ្នកខ្លះគាត់មាន basic need ទាំង4ហើយឬក៏ពេលខ្លះគាត់អាចមានល្អជាងនឹងផងល្អជាងអ្នកផ្សេងផងតែគាត់នៅតែមានជំងឺ depression អីផ្សេងផ្សេងអញ្ចឹងមូលហេតុដែលនាំឲ្យមានជំងឺ depression អីផងដែរនោះ
ក៏ជាឬគល់នៃការដែលថាចំណេះដឹងឬក៏មោហៈតែបាំងផ្នែកយើងមិនឲ្យមើលឃើញថាតើអ្វីទៅជាទុក្ខសច្ចៈអ្វីទៅជាបញ្ហាជីវិតអ្វីទៅជាធម្មជាតិនៃជីវិតតែត្រូវរស់នៅប្រកបដោយសេចក្តីសុខបែបណាអីជាដើមឬក៏យើងមានបញ្ហាជីវិតជាច្រើនដែលយើងមិនអាចដោះស្រាយបានទើបធ្វើឲ្យយើងមានទុក្ខសោកអីអញ្ចឹងមូលហេតុដែលយើងមិនអាចដោះស្រាយបញ្ហាជីវិតបានអស់នោះគឺមកពីខ្លួនយើងមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការដោះស្រាយបញ្ហាជីវិតទាំងអស់នោះជាដើម្បីឲ្យយើងមានសមត្ថភាពគ្រប់គ្រាន់ដោះស្រាយបញ្ហាទាំងអស់ដែលយើងប្រឈមមុខបានគឺមានតែយើងព្យាយាមស្វែងរកចំណេះដឹងថ្មីថ្មីដែលអាចធ្វើបានតាមរយៈការអានសៀវភៅឬក៏ស្ដាប់នៅចំណេះដឹងផ្សេងៗតាមប្រព័ន្ធអ៊ីនធឺណិតផ្សេងៗជាដើមដូចជាមានចំណុច3ដែលគេទាក់ទងជាមួយនឹងបញ្ហាដែលទី1ដូចជាបញ្ហាដែលយើងអាចដោះស្រាយដោយសមត្ថភាពយើងបានអញ្ចឹងគឺយើងត្រូវតែដោះស្រាយយើងអាចប្រើសមត្ថភាពយើងទៅដោះស្រាយបានតែបើសិនជាយើងអាចដោះស្រាយបានទេគឺយើងមានតែទទួលយកវាអញ្ចឹងឧទាហរណ៍ដូចជារឿងដែលថាគ្រួសារយើងមានជំងឺហើយគាត់មិនអាចជាបានជាទេគាត់គឺត្រូវតែថ្ងៃណាមួយគឺត្រូវតែទទួលមរណភាពអីចឹងអញ្ចឹងសមត្ថភាពរបស់យើងគឺអាចដោះស្រាយបានអញ្ចឹងរឿងហ្នឹងគឺយើងត្រូវតែមានសមត្ថភាពមួយចំណេះដឹងមួយក្នុងការទទួលយករឿងទាំងអស់ហ្នឹងហើយបន្ទាប់ពីទទួលយកហើយបើសិនជារឿងណាដែលយើងគិតថាពិបាកនឹងទទួលយកទៀតអញ្ចឹងយើងមានតែបំភ្លេចវាចោលតែម្ដងគឺកុំឲ្យវានៅកកកូននៅក្នុងចិត្តរបស់យើងដែលនាំឲ្យខ្លាចទៅជាទុក្ខសោកញាំក្រាស់ក្រៃមកលើខ្លួនយើងរហូតដល់មានជំងឺ depression ឯជាដើមហើយបើនិយាយពីតកតងនឹងមេគាទៅរកសុភមង្គលដែលផ្ដល់ឡើងដោយប្រពន្ធនោះគឺគាត់បាននិយាយថាតកតងជាមួយនឹងការរស់នៅបើមិនជាយើងប្រមូលផ្ដុំទៅដោយតែលោភៈទោសៈមោហៈក៏ដូចជាសេចក្តីភ័យខ្លាចឬក៏ភាពជ្រើចអូជាដើមនោះអញ្ចឹងហើយគឺជីវិតយើងវាបាក់ទៅទទួលរកសុភមង្គលណាស់តែបើមិនជាយើងជាមនុស្សម្នាក់ដែលចម្ដាំទៅដោយមេត្តាករុណាមុទិតានិងឧបេក្ខាគឺមានតែថាយើងមិនសូវមានភាពជាប់ជំពាក់ជាមួយនឹងវត្ថុដែលមិនទៀងទាត់ឡើយឬក៏មានភាពលោភលន់ច្រើននេះឬក៏មានសេចក្តីខ្លោចខាំងដែលហៅថាទោសៈនោះគឺរស់នៅប្រកបដោយភាពខឹងក្រៅក្រហាយនោះគឺពិបាករកសុភមង្គលណាស់ពីព្រោះរបស់ទាំងអស់នេះហើយវាជាឫសគល់នៃទុក្ខសោកអញ្ចឹងហើយបើសិនជាអ្នកដែលមានបញ្ញាពូនោះគឺក៏មានចំណេះដឹងគ្រប់គ្រាន់គឺគាត់អាចប្រើចំណេះដឹងនេះយល់ដឹងពីចំណុចទាំងហ្នឹងហើយគឺគាត់ចម្រើននៅមេត្តាករុណាមុទិតាឧបេក្ខាគឺការធ្វើការឬក៏ការប្រកបមុខរបរក៏ដូចជាការរស់នៅរបស់គាត់គឺមិនមែនដើម្បីតែខ្លួនឯងអញ្ចឹងបើសិនជាយើងមិនរស់នៅដើម្បីតែខ្លួនឯងគឺយើងអាចរស់នៅដើម្បីអ្នកដទៃរស់នៅដើម្បីគ្រួសារយើងរស់នៅដើម្បីសង្គមជាតិយើងរស់នៅដើម្បីមនុស្សទូទាំងពិភពលោកហើយក៏យើងប្រកបការងារក៏មិនមែនដើម្បីតែខ្លួនឯងគឺយើងអាចប្រកបការងារគឺដើម្បីមនុស្សទូទៅតែម្ដងហើយខ្ញុំគិតថាវិធីដែលល្អសម្រាប់រស់នៅប្រកបដោយសុភមង្គលដែលដំដកស្រង់ទីពីការអានសៀវភៅក៏ដូចជាបទពិសោធន៍នឹងចំណេះដឹងអំពីពុទ្ធសាសនានោះគឺការកាត់បន្ថយនៅលោភៈទោសៈនិងមោហៈនិងភាពជ្រើសចោលហើយចម្រើននៅមេត្តាករុណាមុទិតានិងឧបេក្ខានៅក្នុងខ្លួនគឺជាវិធីដែលធ្វើឲ្យយើងអាចរស់នៅប្រកបដោយសេចក្តីស្ងប់សុខសុខកាយសប្បាយចិត្តផងដែរហើយខ្ញុំដូចជាអស់ហើយតាក់ទងជាមួយនឹងអត្ថប្រយោជន៍នៃការអានសៀវភៅក៏ដូចជាវិធីសាស្ត្រនឹងមានគៀទៅកាន់ភាពទៅរកសេចក្តីសុភមង្គលផងដែរហើយទីចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់ admin Cambodia បុកសែដែលគាត់បានបង្កើតផេកនេះឡើងដើម្បីជាប្រយោជន៍រួមមិនមែនជាប្រយោជន៍តែខ្លួនគាត់ម្នាក់ទេគឺជាប្រយោជន៍រួមទាំងអស់គ្នាដែលធ្វើឲ្យអ្នកដែលឬក៏និស្សិតដែលគាត់ខ្វះខាតថវិកាក្នុងការទិញសៀវភៅឬក៏គាត់មិនទាន់ចូលចិត្តអានសៀវភៅអាចទទួលបាននៅសិភៅហ្វ្រីពីគាត់ហើយគឺអាចបានចំណេះដឹងថ្មីថ្មីដែលគាត់ធ្វើការចែករំលែកទៀតខ្ញុំពិតជាមានមោទនភាពនៅត្រង់ចំណុចនេះណាស់ហើយខ្ញុំមានសិភៅមួយក្បាលដែលធ្វើចង់ធ្វើការចែករំលែកហើយក៏មានខ្ចីនៅក្នុងខេមរៈបុកសៀមផងដែរគឺចំណងជើងថាព្រះវិខុពញ្ញាចរដែលបានបង្កើតនៅឆ្នាំ1966ដោយអមណាហ្វ្រីគឺសិភៅមួយក្បាលនេះគឺល្អណាស់បើសិនជាអ្នកទាំងអស់គ្នាចង់យល់ដឹងអំពីដូចថាពុទ្ធសាសនាការបង្រៀនពីវិជ្ជានៃជីវិតការដោះស្រាយបញ្ហាគឺនៅក្នុងនេះអាចស្គាល់យើងពីចក្ខុនិងវិធីសាស្ត្រដោះស្រាយបញ្ហាជីវិតនិងចំណុចពិសេសពិសេសទៀតនៅក្នុងការរស់នៅប្រចាំថ្ងៃហើយបើសិនជាអ្នកដែលមានជំងឺបាក់ទឹកចិត្តឬក៏មានបញ្ហាជីវិតចុះខ្មាំងគឺអាចអានសៀវភៅមួយក្បាលនេះដើម្បីជាចម្រើននៃការយល់ដឹងបន្ថែមពីការរស់នៅរបស់ជីវិតហើយនិងវិធីដោះស្រាយផ្សេងៗនៃបញ្ហាដែលយើងជួបប្រទះផងដែរបាទសូមអរគុណសូមជម្រាបលា